OK ហ្នឹងហើយសួស្តីបងនេះមកផេតបងប្រុសកំងអឺទំហំរបស់គាត់យកនេះគឺបដោយ1ម៉ែត្រសម្រាប់តឹងគឺ60ហ្នឹងហើយហើយតទៅមួយកម្រាស់ដូចបងបាននឹងអញ្ចឹងកម្រាស់មកពេលគឺយើងធ្វើតែ5មីលីម៉ែត្រអញ្ចឹងសាច់កែវមកពេលនេះស្អាតមកពេលនេះស្អាតតទៅមួយសាច់មកផេត smooth ល្អហ្មងហើយទឹកថ្នាំគឺច្បាស់បងបងទឹកថ្នាំច្បាស់នៅខាងក្រៅវារៀងក្រហមដិតជាងនឹងបន្តិចហ្នឹងហើយនេះរូបភាពបងប្រុសគាត់ផ្ញើមកឲ្យគាត់ចង់បានរូបនឹងអញ្ចឹងណា Spiderman ហើយមួយទៀតគឺបងប្រុសគាត់យក speaker Edifier M4 គាត់យកមកគ្រាប់ទៀតពណ៌ខ្មៅហើយសម្រាប់ជើងអាហ្នឹងគឺ time free បងមកគូពណ៌ខ្មៅដូចគ្នាអញ្ចឹងណាដែល setup របស់គាត់គាត់ផ្ញើមកឲ្យគឺគាត់ចូលចិត្តលក្ខណៈបែបពណ៌ខ្មៅហ្នឹងហើយអញ្ចឹងដាក់អានេះទៅវាស៊ីគ្នាខ្លាំងមែនតើក្រហមខ្មៅលិចហ្មងហ្នឹងហើយហើយចង់បងមកត្រូវការកំង print អាចតទៅមកបាន Telegram មេ page អញ្ចឹងណាសម្រាប់ការកំងឲ្យបាន10ថ្ងៃជាងមកដល់បងបងហ្នឹងហើយអរគុណ។